ការជំរាបសួរដល់បងប្អូនទាំងអស់គ្នាបាទជំរាបសួរបងស្រីសានជាមួយនឹងយើងខ្ញុំបងប្អូនវាហើយគួរមកតាមការជំរាបសួរដល់ដៃគូផងដែរកុំភ្លេចណាចូលជ្រៀងបានទាំងអស់គ្នាឥណ្ឌូនេស៊ីបងជាអន្ត្រីហាពីដែនឆ្ងាយសឹមខ្សៀវស្រៀវស្រាបថាក្លិនចរណៃបងសូមលាថ្លៃស្រីស្រោឆោមឆាយលាមួយគ្រិសិនទាំងក្តីសោកស្ដាយសូមប្រឆោមឆាយកុំប្រាចិនដាបងមិនភ្លេចទេអនុសាវរីយ៍បងនឹងឈរវិស្រង់សូមាត្រាហើយរំដួលក៏ស្នេហ៍យ៉ាងយូរ10ខែបងមកជួបទៀតអាឡាតពលបងអូនសូមស្រង់ជាលោកនាងលោកនាងទូបីបងឃ្លានរសជាតិអូនចាមិនភ្លេចទេអនុសាវរីយ៍បងនឹងឈរវិស្រង់សូមាត្រាណាស់ណាយកាយដៃក្នុងឡាងការស្លាដេញខ្សែអ្នកត្រាសងស្នេហ៍រយជាតិលីហើយលីហើយក៏ស្នេហ៍យ៉ាងយូរ10ខែបងមកជួបទៀតអាណាតពលបងអូនសូមស្រង់ទៀនទូអាបីបងឃ្លាតរសជាតិអូនចាអូ